សួស្តីសួស្តីបងប្អូនទីកំពតទាំងអស់គ្នាចាជំរាបសួរទីដែរនៅមេរៀនទី 6 សៀគ្វីអគ្គិសនីសៀគ្វីអគ្គិសនីគឺជាបង្គំនៃចេនិតាដែលជាបង្គំនៃចេនិតាអគ្គិសនីគ្រឿងអគ្គិសនីកុងតាក់ហើយត្រូវបានតភ្ជាប់គ្នាជាមួយ ពីមួយទៅមួយដល់ខ្សែចម្លងបង្កើតបានជាខ្សែចម្លងបិទឈុតមួយអញ្ចឹងពាក្យថាសៀគ្វីគិសនីមានន័យថាគឺជាបង្គំចេនិតានេះមានន័យថាគឺយើងយកក្របថ្មពិលគុំជាមួយនឹងគ្រឿងគិសនីគ្រឿងគិសនីមានន័យជាអំពូលមានន័យជាអញ្ចឹងមកភ្ជាប់ជាមួយនឹងកងតាហើយតភ្ជាប់គ្នា ពីមួយទៅមួយដោយខ្សែចម្លងមានខ្សែភ្លើងយើងបង្កើតបានជាខ្សែបិទជិតមួយឬក៏តាមផ្ទះរបស់យើងក៏តខ្សែភ្លើងតាមផ្ទះណាឬក៏ការដល់ទាំងហាលដល់អីហ្នឹងហ្នឹងគេហៅថាសៀគ្វីទៅទៅពេលចេនិតាពីចេនិតាគិសនីហ្នឹងមានន័យថាប្រភពដល់ចរាគិសនីអញ្ចឹងមានតែថ្មពិលអគុយឌីណាមូឬក៏អាទែនអាទៅហ្នឹង ជាឧទាហរណ៍លំហាត់គេឲ្យយើងចាក់ទីតាគិសនីមួយមានអីចឹងមកយើងឆ្ងល់ថាជាអន្តរនោះឯងគេអញ្ចឹងជាអន្តរនោះមានន័យថាជាអគុយថ្មពិលដូចជាដើមទៅពេលគ្រឿងទទួលអគិសនីអញ្ចឹងគ្រឿងទទួលអគិសនីមានន័យថាគឺជាឧបករណ៍ដែលបំផ្លាញតាមពលអគិសនីទៅជាតាមពលផ្សេងៗដូចជាតាមពលកម្ដៅតាមពលពន្លឺសំឡេងតាមពលមេកានិកចាគ្រឿងទទួលអគិសនីនោះមានដូចជាអីគេកង្ហាមានដូចជាអីផ្សេងៗ មានឆ្នាំងបាយមានអីហ្នឹងហ្នឹងសិតគ្រឿងទទួលគុងតាក់ជាងគុងតាក់យើងគាត់ស្គាល់នៅតាមផ្ទះយើងនៅជ្រុងហ្នឹងជាប្រដាប់សម្រាប់ប្រដាប់ឬជាប់ចរន្តអគ្គិសនីសៀគ្វីបិទជាសៀគ្វីដែរមានសិតតែឲ្យវិធិជំឡងជាប់គ្នាពីមួយទៅមួយបង្កើតបានជាខ្សែបិទជិតសៀគ្វីបិទនេះមានន័យថាគឺយើងបិទគុងតាក់ បាត់កងតាក់ធ្វើឲ្យចរន្តអគ្គិសនីចូលហើយអញ្ចឹងជាប់ពីមួយទៅមួយបង្កើតបានជាខ្សែបាត់ហើយខ្សែសៀគ្វីបើកមានន័យថាអ៊ីសូឡង់ឃាំងនៅត្រង់ផ្នែកណាមួយអញ្ចឹងអាពេលដែលយើងបើកកងតាក់មិនបើកកងតាក់តែមានន័យថាអានឹងគេហៅប្រាតិភិបាលបើកមានន័យថាធ្វើកងតាក់ឬយើងផ្ដាច់ភ្លើងអញ្ចឹងអានឹងគេហៅថាសៀគ្វីបើកហើយ អញ្ចឹងនៅពេលដែលយើងផ្ដាច់ភ្លើងកងតាក់យើងបិទអោយវាបិទភ្លើងអញ្ចឹងវាធ្វើឲ្យមានអ៊ីសឡងមួយខាំងនៅចំមកកន្លែងត្រង់ចំណុចដែលណាមួយដែលធ្វើឲ្យចរន្តអគ្គិសនីរបស់យើងនោះគឺអត់ឆ្លងកាត់ដល់ទេតែពេលអាសៀគ្វីបិទខាងលើនេះមានន័យថាគេបើកយើងពេលទៅពេលយើងបើកភ្លើងយើងមិនចុចវាអញ្ចឹងធ្វើឲ្យអាអ៊ីសឡងហ្នឹងវាឡើងទៅលើទៅ ខ្សែចឡងវារត់សាប់គ្នាតែពេលគេចែកសៀគ្វីជា2វាមានសៀគ្វីតជាស្រីនិងសៀគ្វីតជាខ្នែងហើយយើងមានសំណួរសំណួរទី1តើផ្នែកសំខាន់នៃសៀគ្វីមានអ្វីទី2តើសៀគ្វីតជាស្រីនិងសៀគ្វីតជាខ្នែងខុសគ្នាដូចម្តេចទី3យើងដល់ស្រាយលំហាត់នៃ4នៃ6ក្នុងសៀវភៅពុម្ពរបស់យើងហ្នឹងទំព័រទី72 ចាអរគុណច្រើនយើងកំពេចធ្វើទាំងអស់គ្នាហើយកំពេចការពារខ្លួនយើងពីជំងឺកូវីដកាចសាហាវនឹងផង